វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះតកតងនឹងរឿងចម្រូងចម្រាសជុំវិញការផ្ដល់សុពលភាពឬមិនផ្ដល់សុពលភាពដល់គណៈបកសង្គ្រោះជាតិនេះគឺខាងគណៈបកសង្គ្រោះជាតិបានធ្វើលិខិតមួយជូនទៅក្រសួងមហាផ្ទៃដើម្បីជម្រាបជូនអំពីការកែប្រែលក្ខន្តិកៈថ្មីរបស់គណៈបកប្រឆាំងខ្ញុំបាទចង់ដាក់សំណួរនេះមុនគេទៅអាដាមអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិនេះអាដាមតើហេតុអីបានជាទើបតែនឹងសម្រេចផ្ញើលក្ខន្តិកៈគណៈបកទៅក្រសួងមហាផ្ទៃនៅពេលនេះដែលរហូតទាល់តែក្រសួងមហាផ្ទៃរករឿងហើយហេតុអីក៏មិនផ្ញើតាំងពីដំបូងមកមុននឹងការធ្វើជ្រើសតាំងប្រធានថ្មីអាដាមបាទគណៈបកបានផ្ញើជូនក្រសួងមហាផ្ទៃតាំងពីថ្ងៃ3ខែមីនាបន្ទាប់ពីយើងបានធ្វើសមាជវិសាមញ្ញហើយតែយើងផ្ញើរួមដែលជាសេចក្តីសម្រេចរបស់សមាជវិសាមញ្ញទាំងមូលតែម្ដងប៉ុន្តែក្រសួងមហាផ្ទៃបានឆ្លើយតបវិញជាកញ្ចប់ដែលធ្វើឲ្យមានបញ្ហាមិនយល់គ្នាចឹងហើយបានម្សិលមិញនេះគឺយើងបានផ្ញើឡើងវិញដោយយើងកាត់ចោលអំពីសេចក្តីសម្រេចសមាជតាក់ទងតែជាមួយនឹងក្បាលមជ្ឈគណៈបកហ្នឹងគឺយើងផ្ញើតែវិសោធនកម្មលក្ខន្តិកៈប្រការ47ប្រការ45និង47បាទនេះគឺគណៈបកបានទទួលការឆ្លើយតបពីក្រសួងមហាផ្ទៃវិញហើយគឺបានន័យថាក្រសួងមហាផ្ទៃបានទទួលស្គាល់ហើយនឹងសម្គាល់លក្ខន្តិកៈគណៈបកប្រជាជាតិដែលបានគឺវិសោធនកម្មប្រការ45 40និង47ដោយសមាជវិសាមញ្ញបាទការដែលក្រសួងមហាផ្ទៃទទួលស្គាល់នេះតាមមានន័យយ៉ាងម៉េចដែរមានន័យថាដំណាក់កាលទី2នឹងទទួលស្គាល់សមាជិកមេដឹកនាំថ្មីរបស់គណៈបកប្រឆាំងឬមួយក៏គណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិនឹងត្រូវការជ្រើសរើសសារជាថ្មីឡើងវិញបន្ទាប់ពីក្រសួងមហាផ្ទៃបានទទួលស្គាល់ហើយដើម្បីកុំឲ្យមានការបូកលោកជាកញ្ចប់ដោយលោកមុនទៀតអាដាមនឹងដោះស្រាយវិធីនឹងបែបណាឬមួយក៏ការដែលទទួលស្គាល់នេះមានន័យថាចប់សពគ្រប់ហើយអាដាមអ្វីដែលក្រសួងមហាផ្ទៃទទួលស្គាល់ហើយនេះគឺជាដំណាក់កាលមួយវិញ្ញាណហើយបីថាយើងនឹងអនុវត្តលក្ខន្តិកៈថ្មីប្រការ47ថ្មីដែលក្រសួងបានទទួលស្គាល់ដើម្បីឲ្យវារលូនទៅតែម្ដងទៅអ្វីដែលគេចង់បានព្រោះនៅក្នុងប្រការ47ថ្មីគឺលោកកឹមសុខាលោកនឹងខ្លាយទៅជាប្រធានគណៈបកដោយស្វ័យប្រវត្តិរួចទៅហើយបាទអានេះគឺអត់ខុសទេបាទហើយទី2គឺយើងនឹងរៀបរយអនុប្រធានគណៈបកឲ្យស្របជាមួយនឹងប្រការ47ថ្មីនេះដោយមិនចាំបាច់ឲ្យដាក់សមាជអីវិញទេព្រោះការរៀបចំអនុប្រធានគណៈបកតាមប្រការ47ថ្មីនេះគឺសម្រេចដោយគណៈកម្មការដោយសម្លេងច្រើនដាច់ខាតតែប៉ុណ្្នឹងតែនៅក្នុងប្រការនេះគឺបានចែងថាក្នុងករណីដែលអត់មានប្រធានគណៈកម្មការនយោបាយត្រូវជឿតាំងអនុប្រធានយ៉ាងតិចមួយរូបដើម្បីជួយការប្រធានថ្មីរហូតដល់ចាប់អាណត្តិអញ្ចឹងយើងមានរៀបចំបែបនេះបាទឲ្យវាស្របជាមួយនឹងខណ្ឌកៈរបស់គណៈបកហើយចំណុចនេះយើងអាចសួរថាចំកាលដែលយើងធ្វើសមាជនឹងវាខុសតែដល់ពិតវាអត់ខុសទេព្រោះយើងបានរៀបរយរួចហើយគឺថាមុនថ្ងៃសមាជមួយថ្ងៃកម្មការនយោបាយនឹងបានបោះឆ្នោតគ្រប់គ្រងបេក្ខភាពគណៈកម្មការនយោបាយប៉ុន្តែគ្រប់គ្រងបេក្ខភាពអនុប្រធានទាំង3រូបប៉ុន្តែអ្នកនឹងមិនអាចឆ្លើយទៅជាអនុប្រធានបានទេព្រោះលក្ខន្តិកៈគឺមិនទាន់ធ្វើវិសោធនកម្មគណៈកម្មការនយោបាយនេះគ្រប់គ្រងបេក្ខភាពដល់ពេលសមាជគឺវិសោធនកម្មលក្ខន្តិកៈហើយលក្ខន្តិកៈនោះជួយព័ត៌មានចឹងបានយើងយកបេក្ខភាពនឹងចូលឲ្យសមាជប្រថាប់ត្រាតែម្ដងទៅព្រោះដោយសារសមាជនេះគឺជាស្ថាប័នខ្ពស់បំផុតរបស់គណៈបកនយោបាយជាក្រុមដំណប់ទៅលើទាំងស្ថាប័នគណៈកម្មការនយោបាយស្ថាប័នគណៈក្រុមប្រឹក្សាជាតិហើយនឹងតំណាងជាមួយចំនួនទៀតអញ្ចឹងដល់យើងធ្វើចឹងទៅក្រសួងមហាផ្ទៃបានគេថាដោយសារលក្ខន្តិកៈនឹងអត់មានចែងដូច្នេះ
គេបាសាគេមិនទទួលស្គាល់ចំណុចនឹងអញ្ចឹងយើងមិនអីទេយើងនឹងដោះស្រាយបានបញ្ចប់ពីក្រសួងមហាផ្ទៃបានទទួលយកនៅលក្ខន្តិកៈរបស់គណៈបកហើយនឹងបាទអញ្ចឹងអាដាមមិនរំពឹងថានឹងមានបញ្ហាចម្រូងចម្រាសអីតទៅទៀតទេបន្ទាប់ពីក្រសួងមហាផ្ទៃទទួលទៅហើយឬមួយក៏អាចមានចន្លោះណាមួយទៀតដែលអាចនឹងរារាំងមិនឲ្យមានការទទួលស្គាល់ជាផ្លូវការរបស់រដ្ឋាភិបាលឬមួយរបស់ក្រសួងមហាផ្ទៃចំពោះគណៈបកសង្គ្រោះជាតិបាទខ្ញុំមើលឃើញថាដូចអត់មានបញ្ហាអីទៀតទេព្រោះកាលណាក្រសួងមហាផ្ទៃទទួលទាំងកលលក្ខន្តិកៈរបស់គណៈបកដែលបានធ្វើវិសមនកម្មហើយនឹងគឺយើងនឹងរៀបចំតាមនឹងទៅគឺវាដូចវាហាក់បីចប់គ្រប់ហើយបាទវាអត់មានអីលំបាកទេចឹងហើយបានគណៈបាទថ្ងៃទី4ខាងមុខនេះបាទអរគុណអាដាមអេងឆៃអៀងប៉ុន្តែអ្វីត្បិតតែខ្ញុំនឹងលែងមានសំណួរពេលនេះក្តីក៏ប៉ុន្តែដែលហេតុថានេះជានីតិវេទិកាអ្នកស្ដាប់ខ្ញុំបាទសូមអញ្ជើញអាដាមនៅលើខ្សែទូរស័ព្ទជាមួយយើងសិនក្រៃលោមានលោកអ្នកស្ដាប់ដើម្បីហៅចូលសួរមកហើយសួរដល់អាដាមបាទឥឡូវនេះខ្ញុំចង់ដាក់សំណួរទៅលោកមេធាវីហុងកឹមសួនបន្តិចលោកមេធាវីតើលក្ខន្តិកៈផ្ទៃក្នុងរបស់គណៈបកនឹងអាចចាត់ទុកថាជាច្បាប់បានទេរំលោភច្បាប់អញ្ចឹងបានទេឬមួយក៏លក្ខន្តិកៈផ្ទៃក្នុងនឹងគឺសម្រាប់តែគណៈបកហើយក្រសួងមហាផ្ទៃនឹងមិនអាចលូកដៃចូលមកបានទេបាទសូមលោកមេធាវីបកស្រាយបន្តិចបាទសូមអរគុណលោកបំដុតហើយក៏សូមជម្រាបសួរដល់អាយដាមវិញតែអៀងនិងលោកបណ្ឌិតនេះនិងសូមជម្រាបសួរដល់បងប្អូនជាទីប្រយកំពុងតាមស្ដាប់ជិះអេត្រីនៅទីនេះដែរបាទសូមជម្រាបសួរវាមេធាវីនៃគណៈនេះជាសមាជិករបស់គណៈមេធាវីប្រជាជាតិកម្ពុជានិងជាមេធាវីតំណាងតាមបណ្ដឹងរដ្ឋវិននៅសាលាការស្មារតីក្រុមបាទនោះលោកតាមអេតសួរមិននេះគឺខ្ញុំថាយល់ដឹងរបស់ខ្ញុំនៅក្នុងលក្ខណៈនយោបាយមួយក៏វាមិនខុសពីអង្គជាតិឬក៏ស្ថាប័នណាមួយឬអង្គការណាមួយទេព្រោះតែមានអង្គការជាច្បាប់គ្រប់គ្រងស្ថាប័នរបស់គេបាទហើយថាច្បាប់នេះវាមិនមែនច្បាប់អនុម័តឲ្យវិធានទេគឺគេឲ្យឈ្មោះទៅតាមកន្លែងស្ថាប័នឬក៏អង្គជាតិឬក៏អង្គការរបស់គេហើយទីច្រើនគឺគណៈបកនយោបាយឬអង្គការជាច្រើនតែប្រើពាក្យលក្ខន្តិកៈឬក៏មានរួមជាខបတ်បញ្ជាផ្ទៃក្នុងជាតិដែលកាន់តែឲ្យប្រសើរកាន់តែឲ្យច្បាស់លាស់ទៅទៀតបាទជាគោលគឺលក្ខន្តិកៈនេះជាច្បាប់សម្រាប់គ្រប់គ្រងសម្រាប់ឲ្យដំណើរការទៅតាមការរៀបចំរបស់គណៈកម្មាធិការយុវគណៈកម្មាធិការអចិន្ត្រៃយ៍របស់បកផ្សេងៗបាទក៏ប៉ុន្តែតើបើសិនជាមានលក្ខន្តិកៈផ្ទៃក្នុងរបស់គណៈបកបែបនេះហើយបើសិនជាគណៈបកនឹងឧបមាថាគណៈបកនឹងបានធ្វើសកម្មភាពអីមួយមិនស្របទៅតាមលក្ខន្តិកៈផ្ទៃក្នុងរបស់គណៈបកតើក្រសួងមហាផ្ទៃអាចលូកដៃចូលមកបានទេឧទាហរណ៍បើសិនជាខ្ញុំមិនមែនជាអ្នកច្បាប់ទេប៉ុន្តែគ្រាន់តែខ្ញុំគិតថាឧបមាថាបើសិនជាមានប្តីប្រពន្ធមកគូហើយប្តីប្រពន្ធនឹងមានទំនាស់នឹងគ្នាឧទាហរណ៍ថាប្តីគាត់ជាមនុស្សដែលដើរផឹកស្រាប៉ោឡែយកលុយដើរផឹកទៅសវឹងភ្លេចប្រពន្ធភ្លេចកូនអីចឹងទៅហើយនាងប្រពន្ធចាប់ផ្ដើមដាក់លក្ខខណ្ឌថាតើបែឯងបើសិនជានៅតែផឹកស្រាពីលាអញ្ចឹងតទៅទៀតទេលើកក្រោយទៀតនឹងខ្ញុំលែងក្បាលទៅបែឯងចោលហើយប្តីនឹងក៏ព្រមព្រៀងទៅថានឹងឥឡូវបងសន្យាតែជួបផឹកហើយនាងប្រពន្ធមិនព្រមទេថាអត់ទេអត់ព្រមតាមមាត់អញ្ចឹងទេឥឡូវយើងត្រូវតែចុះលក្ខន្តិកៈជាមួយគ្នាហើយចុះលក្ខន្តិកៈហើយយកទៅតម្កល់ទុកនៅសាលាឃុំទៀតបើសិនជាបែឯងលើក្រោយទៀតហ៊ានផឹកត្រាសវឹងអួពនួម្ដងទៀតលែងបែឯងចោលហើយទាំងពីរអ្នកប្តីប្រពន្ធនឹងក៏ធ្វើលក្ខន្តិកៈផ្ទៃក្នុងមួយរវាងប្តីប្រពន្ធគាត់យកតម្កល់ទុកនៅសាលាឃុំហើយឧបមាថាស្រាប់តែថ្ងៃមួយនោះប្រាប់តែប្តីនឹងផឹកស្រាសវឹងទៀតទៅហើយនាងប្រពន្ធនឹងក៏ឃើញប្តីសវឹងអញ្ចឹងទៅក៏ទៅក្រៀកយកមកហើយក៏យកមកកោសខ្យល់ឲ្យទៅហើយរួមរស់នៅជាមួយគ្នាតទៅទៀតទៅហើយមេឃុំក៏បានឃើញ
ហើយក៏ចេញច្បាប់មកថាអត់ទេអ្នកឯងទាំងពីរអ្នកត្រូវលែងគ្នាតើករណីនឹងអាចត្រដៀងគ្នាទៅនឹងលក្ខន្តិកៈផ្ទៃក្នុងនឹងដែរទេតើក្រសួងមហាផ្ទៃអាចលូកដៃចូលមកបានទេក្នុងករណីនឹងបាទលោកមេធាវីបាទអរគុណលោកព្រោះឧទាហរណ៍របស់លោកគឺខ្ញុំឆ្លើយមួយម៉ាត់ថាអត់បានទេនេះគុំគ្មានសិទ្ធិគ្មានអំណាចទៅច្បាប់ណាដែលគ្រាន់តែជាកិច្ចព្រមព្រៀងរបស់ប្តីនិងប្រពន្ធដែលប្រកាសលក្ខខណ្ឌតែគ្នាគាត់ជាអ្នកព្រោះនេះមិនមែនជាច្បាប់សម្រាប់ប្រើប្រាស់ជាសាធារណៈឬគុំមួយទេអានេះជាកិច្ចព្រមព្រៀងរបស់គាត់ឬក៏ដែលលោកបាត់ថាពីថាដាក់លក្ខខណ្ឌពីអ្នកប្រពន្ធនឹងទុកគម្រាមកុំឲ្យប្តីធ្វើអំពើណាមួយដែលមិនគាត់ទៅដោយលោកនេះព្រមមិនចឹងណាបាទអញ្ចឹងពីអ្នកគេនឹងគេមានការផ្ដឹងផ្ដល់ឲ្យបកក្តីឲ្យផងហើយគ្រាន់តែជាអ្នករក្សាទុកគាត់ចង់ដឹងឬក៏គាត់ជាផោះតាងមួយថានេះលោកឯងណាប្រពន្ធគាត់សុខចិត្តលោកឯងបានព្រមព្រៀងឲ្យលោកឯងណាអញ្ចឹងឥឡូវប្រពន្ធគាត់មិនសុខចិត្តគាត់នឹងប្រពន្ធនឹងគេថាឲ្យអនុវត្តនឹងទៀតក៏នៅឃុំនឹងក៏អត់ទឹកឲ្យគេដែរណាគាត់ថាឲ្យអនុវត្តនៅឃុំក៏មានទឹកណែនាំឬក៏ពីបដៅណៃគឺតាមធ្វើឲ្យទៅមិនមានឃុំនឹងមានទឹកតម្រូវឲ្យគេលែងតែគ្នាតាមតែលក្ខន្តិកៈគេតម្រូវទៅប៉ុណ្្នឹងទេព្រោះមានស្ថាប័នទៅរដ្ឋតែរឿងប្រពន្ធនេះគឺនៅតុលាការនោះទេបាទហើយបែរមកលោកមានប្រសាសន៍មិនទៅចូលជាមួយនឹងប្រសាសន៍វិទ្យុគ្នានឹងដាក់បនយោបាយទេហើយនឹងក៏វាជាខុសគ្នាឆ្ងាយមកដែរក៏វាមិនចូលជាសង្គមទេបាទព្រោះនេះលក្ខន្តិកៈរបស់បនយោបាយឬអង្គការណាមួយដែលគាត់រៀបចំឡើងការកត់តម្កល់ទៀតនេះគាត់តម្រូវឲ្យទៅតាមផ្លូវច្បាប់ដែលក៏ទូតម្រូវឲ្យមានលោកដែនលោកខាងអង្គការនីមួយៗហ្នឹងគឺធ្វើឬក៏ស្ថាប័នណាមួយហ្នឹងគឺធ្វើការងារដែលមានការទុយស្រឡះនាំឲ្យរំលោភសិទ្ធិទៅដល់សមាជិកនៃអង្គការឬក៏គណៈបកនយោបាយរបស់ខ្លួនជាពិសេសគេខ្លាចការបង្កើតឬការដំណើរការទៅរបស់គណៈបកនយោបាយឬអង្គការនោះគឺធ្វើទៅទុយពីរដ្ឋធម្មនុញ្ញដែលនាំឲ្យបំពានទៅលើដល់ខ្ញុំចូលទៅលើសមាជិកភាពរបស់ខ្លួនឬគេងទៅអញឆោតទៅចោលខ្លាំងទៅលើសមាជិកភាពរបស់ខ្លួនឬក៏ធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចនយោបាយឬសហគមន៍សង្គមនោះគេខ្លាចអញ្ចឹងតែបើសិនជាគ្រាន់តែថាការអនុវត្តលក្ខន្តិកៈហ្នឹងវាអត់មានប៉ះពាល់ដល់សន្តិសុខសង្គមឬអាជីវភាពសង្គមទេនឹងអត់មានអីនឹងត្រូវឲ្យខាងគណៈពេញមកលុបដែរទេព្រោះគេមានគណៈកម្មាធិការនយោបាយគណៈកម្មាធិការវិន័យគណៈកម្មាធិការប្រតិបត្តិគឺគណៈកម្មការផ្សេងៗនៅក្នុងនោះគេសម្រាប់អនុម័តឬក៏សម្រាប់ទៅលើទង្វើដែលខុសឆ្គងទាំងឡាយគឺហើយបានមិនមែនមានលក្ខន្តិកៈតែមួយទេគេមានបទបញ្ជាផ្ទៃក្នុងគឺមានក្រមសីលធម៌របស់គេទៀតដែលត្រូវអនុវត្តអញ្ចឹងជាគំនិតរបស់ខ្ញុំដោយលោកគ្រូរបស់ខ្ញុំនេះគឺថាគណៈបកនយោបាយឬអង្គការមួយគឺគេមានស្ថាប័នរបស់គេធ្វើឲ្យកុំឲ្យដល់បង្កើតលក្ខន្តិកៈហ្នឹងគឺវាបំពេញទៅលើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសជាតិបាទសូមអរគុណបាទអរគុណលោកមេធាវីបាទខ្ញុំបាទអស់សំណួរតែត្រឹមនេះសិនក៏ប៉ុន្តែដោយអាដាមអេឆាអៀងដែរខ្ញុំសូមឲ្យលោកមេធាវីនៅជាមួយនឹងខ្សែទូរស័ព្ទយើងសិនក្រៃលោកអ្នកស្ដាប់សួរសំណួរណាតាក់ទងទៅនឹងទស្សនវិជ្ជាច្បាប់ខ្ញុំនឹងសូមអនុញ្ញាតឲ្យលោកមេធាវីបានឆ្លើយឥឡូវនេះខ្ញុំងាកមកវាគ្មិនពិសេសពីររូបនៅក្នុងបន្ទប់ផ្សាយផ្ទាល់វិញតែម្ដងលោកបណ្ឌិតមាសនេះលោកបណ្ឌិតបានជ្រាបហើយមិញនេះលោកមេធាវីហុងកំសួនថាអ្វីដែលក្រសួងមហាផ្ទៃធ្វើនេះគឺថាហាក់ដូចជាមិនត្រឹមត្រូវទេវាមិនប៉ះពាល់ដល់ការរំលោភរដ្ឋធម្មនុញ្ញវាមិនប៉ះពាល់ដល់សន្តិសុខជាតិទេវាគ្រាន់តែជារឿងផ្ទៃក្នុងរបស់គេយើងគ្រាន់តែដឹងឮទៅបានហើយអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើនេះគឺថាមិនមានជាការខុសទាស់អីទេប៉ុន្តែយ៉ាងណាក៏ដោយចុះយើងក៏ឮអាដាមអេឆាអៀងមិញហើយថាយ៉ាងណាក៏ដោយចុះលោកបានផ្ញើគណៈបកបានផ្ញើលក្ខន្តិកៈការកែប្រែលក្ខន្តិកៈទៅក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃក៏បានទទួលរួចមកហើយក៏ប៉ុន្តែតាមការសង្កេតរបស់លោកវិញហេតុអីបានជាក្រសួងមហាផ្ទៃធ្វើបែបនេះហើយការធ្វើបែបនេះនឹងអាចចំណេញដល់គណៈបកកាន់អំណាចដែរឬទេដែលធ្វើបែបនេះបាទសូមជម្រាបសួរបាទបើសិនជាយើងមើលពីប្រវត្តិនៃការគ្រប់គ្រងផ្នែកសិលឹកឆ្នោតវិញយើងឃើញថា
การปีอันนั้นมุนนุยังมีคณะปะมวยนุมีจำนวนหลักขนาดตัดบันนี้ก็ไอเวียนจะมาพยพร้ำให้มาข้างที่มีตาละการสะสมไว้แต่เลยนี้ยังเคยทำจังสองครั้งฮะโดยเชียร์ลายให้ยังจบมอกใบสมาคนี้คือ50 ให้ยังหับสับผมไปบ่าจังบ่ยืมมือกาประกวดไปเชงคือกรมนิมวยนี่ตรแต่ปรังบานคลังอันทั้งบานอาโยเปรียบเทียบานในเปขามกจังสำหรับยมกาโยเปรียบคณีขนมจะเอาเนี่ยนโยบายวิจิตรธรรมดาในประเทศน้าก็กินเยียนกาปนังไปเชงแค่ได้ก็ประเทศในสกยืนนี่บ่ยืมเปรียบเทียบปีจำนวนกับไอ้ได้จิตสมาคณีนี่ขยมตายแต่โยตัดเพียบปีเปรียบเทียบนี่คือตีมวยเกี่ยตรงหนึ่งปูเล็บแก๊สแต่ปีดาวมอปูนั้นอาจทมให้แก่โตอาจเล็บบานชั่วยังเคยทำเมียนปัญหาไอ้ประมาณที่บ่าแต่เลยนี่บ่ยืมมือจำนวนกับไอ้เด็กจิตสมาธิบานในทางแก่นั้นก็ไปทมให้ปูนั้นหมดนั้นก็วินาศดายทั้งวิบบ่าเล็บแล้วนี่บ่ยืมมือเคยปีกาปูให้ทางแก่นี่กับปงตะกิดขี้ตาปูนั้นตะกิดตาเตยสำหรับแก่นึงเจ้าหรือก็ตกแก่น้องไอ้สกอมให้จำเล็บตามกรอยหรือมือก็เลงแก่นึงอ้อยมีสลายเพียบบ่าเพราะนั้นสำหรับตำนานสายที่ใบในของเรื่องนี้มือตั้งแต่ที่มันตอนเคยทานดังเมียนสำหรับงานมือได้ปูนั่งแรงแก่นั่งเอาเมียนสลายเพียบไปบ้างหายใบยืมมือปีตัดแต่เพียบมวยเตี้ยเขียวเปรียบเทียบจำนวนอย่างเนี้ยปัดดาวปัดดาวปัดใส่ยืมมือจำนวนกับเราอะไรนี่ฮะโดยจิตสมัยคนนี้หายแบบเขียมทลอดมือเนี่ยแต่มือปัดดาวเขียมมือเนี่ยมือปัดดาวอย่างนี้ก็ทำในเป้ได้กับเราปีนึงปัดหายนี่คือกินสบายมือละกินจ้องมือน่ะปัดเราปีสบายสมัยปัดหายนี่นั่นคือกำลังจังมาในทัศนคตินโยบายนี้แบบสั้นจีกาประกวดนี่เวียประกอบโดยยุติท้อคือเนี่ยโชว์มือคือสบายหนึ่งมือละก็พอได้ไว้เด็กกี่ตัวบารอมไม่ตัวบารอมเวียจึงการไปข้าวเวียฮะโดยจิตเวียนกาปล้อมคำสลับไปเชี่ยเราเวียงกูเพียกีถึงซองคางหนึ่งพองบางทีมันจำสมไทยเราการอะไรก็เลิกล้างนั่นในจำเพียนึงปัจจัยมาตอนหลังเลยนี่ยืนฮะโดยจีมีนเคยสัญญาข้าไปทำมาด้านเนี่ยปัจจัยเป็นอะไรกูสมาร์ทเกิดเนี่ยกระดาษใส่ปบ้าผู้จุงการหลับใบเนี่ยตั้งปีนี้เป็นบ้าคณีช่างบ้าหนึ่งมือขนาดนั้นเข้าใจบันไดในยืนนี่ยืนเอาไว้ได้มาหาชวนมือเคยฮะโดยจีมีนปีคลานั่นคืออัญญากระดาษแล้วโดยจีลดมาช่วยไวช่วยคำสัพเจียนี่ได้มาจังเวียช่วยเอาสถานการณ์อัญญากระดาษขนมในนี่ลูกประเด็นมีนี่จังมีในทาโกโจบอหรือไม่อย่างนั้นเข้มสมมันไปเจงชั่วโมงจอมtừสถาบันปันไดสถาบันแต่เปียปอนในขนมกาพดาวในยุติธรในปีใดมีนการตามตั้งระเวียงกู้นโยบายอาจรอกบานตามโกโจบอลากาอาจยังจังได้แบบนี้จะมาหาชวนก่อนมือตั้งแต่ได้หยุดปีครั้งนึงอัญญากระดาษแล้วก็โหลดมาช่วยไวขึ้นได้บ่าจังในขนมสถานเพียบแบบนั่งยืนหนึ่งลงจำมือต่อติดเมื่อทัตาครูประดาวแต่ปีนึงตื่นไงขมุกนึงหนึ่งอาจมีนชีวิตหายเจ้าเมาปีเลยริงเมาต่างออกเรียบานอย่างไรยืนหนึ่งสังเกตมือต่อติดบานลูกช่างบุญเทพวิงตาลูกมินจัตนะอย่างนาได้จุ่มวิงกาวิวัฒนโยบายจงกรอยนิจิปิเสกาได้กระทรวงมหาดไทยมันตะตูลสกอร์สุพลเพียบคณะปะประชังได้อาจฟื้นเอาคณะปะประชังนั้นมันอาจจะจูรวมบอชนอดบานเท่าเปอร์เซ็นต์เชียคณะปะประชังนั้นมันมีการตะตูลสกอร์ย้อมเมื่อคืนอย่างตัวปีลูกปูนติดของอะไรนี่ตัวนี้เหมือนทานนี้ได้ชมเอาโจจัดประดาจะตัวได้ชมโจจัดองคุยติดใจขี้ยำตายยำไอเอาไว้เลยชมจองเคยด้วยชมจองเคยเนี่ยนโยบายทั้งสองข้างนั่งคุยตัวหมกขี้พิษาตายหายติดใจปีปัญหาเฉียดจีเจียงตานตังไว้แต่นี้นั่นแต่ขณะนั้นเจียสดายเนี่ยหรือปูมีภาษานั่นคือตอนท้ายถ้าเนี่ยนโยบายยังสองไงนี่คือกะโลเป็นมาละมอมทวายขี้บานให้แต่การไปชมไปขี้แบบนี้เชื่อมกระทาวิมันมันจะพอละอสมัยปฏิกรรมเชียในอย่าไปไว้ใช้ไปวิปูไอปีแต่มีกรมมวยชนิดนั้นกรมมวยที่ต้องชี้จับปะบะวิตานีไอมีประกอบกลยุทธ์ไอพองในขนมสังคมอันนี้บริษัทเชื่อมมือเอาไว้นะครับตัวพิลปูนติดท้องชนิดนี้จำจองคืนก่อนมองคุยพักตายให้พิจขี้เนี่ยให้เนี่ยน่าในจับได้มองคุยเรียบจำชงตายเรียบจำด่าตายนามีรูจีตายหน้าเดลเอามาค้างที่นั่งมาเพื่อบ้านคือกรมเด็กสาวเนี่ยเธอคุยจะเนี่ยทองชงตายผู้จองเชิงกินเนี่ยทอมม้าตอนเธอเรียบจำครูไหนเนี่ยทำอะไรเรียบจำครูไหนสาบ้านชงตายหน่อยใช่ไหมให้ข่าวกินม้าคุยยำตายให้ยี่ปีปัญหาประเทศเฉียดอันนั้นบ้านไอเตอร์รวยแต่ประเทศจำมาคือขังทมเกี่ยวหาวยืนตัวพักตายออกติ
ជាវាយរហូតនឹងអត់ទោះតែយើងចាំទៅរងហ្នឹងទៅខ្ញុំបើនិយាយមកបញ្ហាបច្ចុប្បន្នវិញរឿងបច្ចុប្បន្នភាពនៃរឿងកាច់រៀបចំរើសប្រធានអនុប្រធានអីខ្ញុំលើកឡើងតាំងពីឆ្នាំ2014ពេលដែលគណៈបក្សសង្គ្រោះជាតិសម្រាប់ចូលសភាខ្ញុំថាគណៈបក្សសង្គ្រោះជាតិចូលសបុកពីងពីងចូលសបុកពីងពីងហ្នឹងមិនរួចដៃជាប់ជើងរួចជើងជាប់ករួចជួយកជាប់ច្រមុះគឺរហូតហ្មងបានន័យថាគេដាល់មុខដាល់ក្រោយគឺមករហូតដល់ថ្ងៃបោះឆ្នោតវិញហើយដល់ថ្ងៃបោះឆ្នោតអាចមានមើលថាតើកម្លាំងប៉ុណ្ណាបលែងប៉ុណ្ណាខ្ញុំឃើញសប្តាហ៍ថ្ងៃនេះអ្វីដែលខ្ញុំមើលឃើញខ្ញុំគាត់ថាគណៈបកកណ្ដាលលោកបារម្ភខ្លាំងរឿងបាត់បង់អំណាចមូលដ្ឋានពីព្រោះបើសិនជាមានការបោះឆ្នោតរវាងគណៈបកពីរហ្នឹងខ្ញុំជឿថាអំណាចមូលដ្ឋានគឺអាច 50-50 ឬក៏អាចគិតថាអាចបានខ្ញុំគិតថាអាចដល់ប៉ុណ្ណឹងបើយើងសម្គាល់សម្ដៅទៅលើមើលសម្លេងបោះឆ្នោតឆ្នាំ2013បើយើងបូកគណៈបកពីរនឹងចូលគ្នាយកមកច្បាយទៅខ្ញុំគិតថាអាចគណៈបព្វជិជនអាចបាន1000គណៈបកសង្គមជាតិអាចបាន8-900ដូច្នេះអំណាចមូលដ្ឋានហ្នឹងអាចមិនត្រឹមតែមេឃុំទេព្រោះមេឃុំដូចយើងណាមេឃុំគាត់មានសិទ្ធិរើសមេភូមិរើសគណៈកម្មការស្រុកគណៈកម្មការខេត្តឬតំណាងព្រឹទ្ធសភាហើយបើសិនជាឈ្នះទៅទៀតអាចមានអំណាចធំមែនទេនៅព្រឹទ្ធសភាអាចឡើងធ្វើជាប្រធានព្រឹទ្ធសភាអាចធ្វើជាប្រមុខរដ្ឋស្ដីទីជាអ្នកសញ្ញេច្បាប់សញ្ញេអីដូច្នេះខ្ញុំគិតថាគណៈបកប្រជាជនលោកអាចពងពិចារណាមើលថាតើគួរតែមានគូបដិបត្តិហ្នឹងទេអាចមានអំណាចធំយ៉ាងទេពីព្រោះអាចមានឥទ្ធិពលអាក្រក់មកលើខ្លួនឯងទេអាហ្នឹងខ្ញុំគិតថាគាត់អាចអង្គុយពិចារណាហើយខ្ញុំជឿថានៅក្នុងទម្រង់នយោបាយដូចស្រុកខ្មែរយើងសប្តាហ៍ថ្ងៃពេលណាដែលសម្ពាធនយោបាយខ្លាំងមកលើគាត់អាចធ្វើបានពីព្រោះលបែងនយោបាយធ្វើស្អីក៏ដោយឲ្យឈ្នះអត់ខ្វល់ទេថាអាហ្នឹងខ្វះសិលធម៌មិនយុត្តិធម៌មិនត្រឹមត្រូវគេអត់ខ្វល់គេខ្វល់ថាធ្វើម៉េចឲ្យគេឈ្នះធ្វើម៉េចឲ្យគេបានប្រយោជន៍ធ្វើម៉េចឲ្យគេនៅការពារអំណាចខ្លួនឯងបានហើយយើងមើលឃើញអញ្ចឹងមិនមែនត្រឹមតែឥឡូវទេ30ឆ្នាំហើយគឺយើងនៅធ្វើទម្រង់បែបហ្នឹងបាទលោកបណ្ឌិតនេះមានអីបន្ថែមទៀតទេបើយើងប្រៀបធៀបមើលពីអាណត្តិទី1ទី2ទី3ទី4ណាយើងឃើញថាដំបូងឡើយគណៈបក្សសង្គ្រោះជាតិរងគ្រោះជើងក្រោមហ្នឹងខ្លាំងមែនទែនរហូតដល់ក្រោយពីអាណត្តិទី1ទី2រហូតដល់មានការសម្លាប់អីអំពើហិង្សាកើតឡើងណាប៉ុន្តែទីចុងបំផុតយើងឃើញហាក់ដូចជាសង្គ្រោះជាតិបានឆ្លងផុតកលយុគទាំងអស់ហ្នឹងវាទៅជាជើងក្រោមហ្នឹងហាក់ដូចជាមានភាពរឹងមាំប៉ុន្តែឥឡូវនេះស្រាប់តែមករងគ្រោះនៅក្បាលម៉ាស៊ីនខាងលើវិញហើយយើងឃើញមានរឿងក្នុងរយៈពេលមួយឆ្នាំកន្លះចុងក្រោយនេះគឺថាវល់វិញទៅនឹងរឿងក្បាលម៉ាស៊ីនខាងលើបាទអាទៅនោះនេះខ្ញុំមិនដឹងថាតើនៅពេលនេះក្បាលម៉ាស៊ីននៅសំទោសនៅជើងក្រោមហ្នឹងលូកលែងចុះលេងបានឬក៏យ៉ាងម៉េចខ្ញុំមិនដឹងទេបានជារឿងហ្នឹងឥឡូវនេះវាមិនដែរមកវាមកប្រឡុកទៅនៅក្បាលម៉ាស៊ីនខាងលើវិញបាទខ្ញុំចាប់អារម្មណ៍ប្រសាសន៍របស់លោកឆាំប៊ុនថេតដែលលោកថាការបោះឆ្នោតលើកនេះអាចបានលទ្ធផលពាក់កណ្ដាលផ្អែកទៅលើចំណុចណាខ្លះដែលលោកមានបានធ្វើការស្រាវជ្រាវអីដែរទេតាមពិតខ្ញុំផ្អែកទៅលើសម្លេងឆ្នោតឆ្នាំ2013ទេដែលយើងគិតថាវាអាចមានសម្លេងមួយមានឥទ្ធិពលមួយខ្លាំងមកខាងលើនេះវិញណាយើងអាចបានធ្វើការស្រាវជ្រាវធ្វើការសិក្សាស្វែងយល់ទេខ្ញុំឃើញមានគេធ្វើការសិក្សាស្រាវជ្រាវឃើញ VOD គាត់បង្ហោះដែរនៅក្នុងគេហទំព័ររបស់គាត់ក៏តែខ្ញុំមិនទាន់ដឹងថានឹងជាតួលេខផ្លូវការឬក៏តួលេខច្បាស់លាស់ប៉ុណ្ណាទេក៏ប៉ុន្តែបើសិនជាអាស្រ័យទៅលើសម្លេងនៃការបោះឆ្នោតឆ្នាំ2013ខ្ញុំជឿថាការបោះឆ្នោតមូលដ្ឋានខាងក្រោមនេះសម្លេងគឺអាចមានឥទ្ធិពលច្រើនខ្ញុំគិតថាអាចមិនអាចដល់ឈ្នះក៏ប៉ុន្តែក៏ក្នុងទម្រង់មួយដែលមានសម្លេងការគ្រប់គ្រងខ្ពស់ដែរបាទលោកបណ្ឌិតមាសនេះក៏មានទស្សនៈបែបហ្នឹងដែរឬមួយយ៉ាងណាបាទនេះបើយើងក្នុងនាមអ្នកស្រាវជ្រាវយើងមើលតាមស្អីដែលយើងធ្វើការស្រាវជ្រាវឃើញប៉ុន្តែយើងមិនមានទិន្នន័យអីច្បាស់លាស់ទេប៉ុន្តែគាត់ថាឃើញសញ្ញាច្រើនដែលយើងគិតថាមកដល់ពេលនេះសម្លេងយើងនិយាយគណៈបកប្រឆាំងខ្ញុំមិននិយាយតែត្រឹមសង្គ្រោះជាតិមួយទេប៉ុន្តែអ្នកដែលដូចថាមិនពេញចិត្តនឹងអ្វីដែលរដ្ឋាភិបាលកំពុងធ្វើហ្នឹងគឺថាវាហាក់ដូចជាមានចំនួនកើនច្រើនជាងមុនណាខ្ញុំមិនដឹងថានេះមកពីបញ្ហាសង្គមមួយចំនួនដែលប្រឈមពីមុនមកលោករដ្ឋាភិបាលលោកមិនបានដោះស្រាយឲ្យសមស្របឬក៏ដោយសារតែការកំណែតម្រង់សប្តាហ៍ធ្វើទៅវាមិនមានប្រសិទ្ធភាពគ្រប់គ្រាន់អីយ៉ាងម៉េចទេគាត់ថាអ្វីដែលយើងមើលឃើញថាវានឹងអាចមានសម្លេងកើនឡើងច្រើនអ្នកដែល
mình bình chặt năng xây đểรัฐบาลcủaผมធ្វើvàហើយខ្ញុំគិតថានេះមិនមែនជាការតិចទៀនរដ្ឋាភិបាលប៉ុន្តែវាជាសារមួយដែលសម្រាប់រដ្ឋាភិបាលពិនិត្យមើលរឿងនឹងឡើងវិញមើលថាមកពីស្អីពេលវេលាវាកាន់តែជិតដល់ហើយបាទខ្ញុំឃើញហានិភ័យមួយដែររបស់គណៈបក្សសង្គ្រោះជាតិសប្តាហ៍ថ្ងៃជាពិសេសនៅខាងមូលដ្ឋានគឺការរៀបចំជ្រើសតាំងសមាជិកភាពអ្នកចូលរួមបោះឆ្នោតឃុំសង្កាត់ណាបេក្ខជនបាទបេក្ខជនសមាជិកបេក្ខជនហ្នឹងវាមានបញ្ហាផ្ទៃក្នុងខ្លះដែររវាងខាងសិទ្ធិមនុស្សនិងខាងសំរាស៊ីណាខ្ញុំគិតថាអាចអានឹងជាកត្តាមួយដែលធ្វើឲ្យសម្លេងគណៈបក្សសង្គ្រោះជាតិអាចថយបន្តិចដោយយើងប្រៀបធៀបជាមួយនឹងសម្លេងកាលពីឆ្នាំ2013ពីព្រោះសង្គ្រោះជាតិយើងដឹងហើយការរួបរวมគ្នានេះគឺរួបរวมគ្នាដោយមិនបានធ្វើការផ្សះផ្សាមូលដ្ឋានខាងក្រោមឲ្យបានច្បាស់លាស់ទេខ្ញុំថា unity without reconciliation រួបរวมដោយមិនបានផ្សះផ្សាខាងក្រោមខ្លួនឯងនេះគឺលើកដៃតែមាននៅលើខាងក្រោមនោះអត់ទេដូច្នេះខ្ញុំឃើញមានភាពមិនលភាពអកច្រើននៅបាត់ដំបងក៏មាននៅសៀមរាបក៏មានខ្ញុំបានទៅដល់ខ្ញុំបានទៅជួបនៅតាកែវយ៉ាងនេះក៏មាននៅកំពង់ស្ពឺក៏មានដូច្នេះអានឹងវាជាហានិភ័យមួយរបស់គណៈបព្វប្រឆាំងដែលមានគេថាតើធ្វើម៉េចគាត់អាច maintain គាត់អាចពង្រឹងការសហការគ្នារវាងមូលដ្ឋានណាខាងសិទ្ធិមនុស្សនិងខាងសំរាស៊ីនឹងបានកម្រិតណាដើម្បីត្រៀមខ្លួនឆ្នាំ2017អានេះជាហានិភ័យមួយធំសម្រាប់គណៈបក្សសង្គ្រោះជាតិបាទអរគុណឥឡូវនេះបាទលោកបណ្ឌិតនេះខ្ញុំនឹងផ្ដល់ឱកាសជូនលោកបន្តិចទៀតហើយក៏ប៉ុន្តែឥឡូវនេះយើងមានអ្នកហៅចូលមកម្នាក់គឺលោកវិសាលពីកំពង់ចាមបាទសូមជឿលោកវិសាលបាទបាទជំរាបសួរដល់លោកខ្ញុំមកជំរាបសួរដល់វាគ្មិនទាំងអស់ហ្នឹងបាទខ្ញុំចង់សួរអាចារ្យវាគ្មិនទាំងអស់បកស្រាយដោយសារខ្ញុំតាមដានសកម្មភាពនយោបាយនៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃខ្ញុំមើលទាំងកសែតក៏ដោយភ្នំពេញប៉ុស្តិ៍ដែរឃើញថាវាមានចរន្តនយោបាយហាក់ដូចជាមិនគិតពីប្រជាពលរដ្ឋទេណាទាំងអ្នកកាន់អំណាចក្តីគឺបានន័យថាយកតែពីរឿងចោទប្រកាន់គ្នារវាងគណៈបកដៃគូដែលយើងថាបើប្រើជាគណៈបកប្រទេសជាថាបតៃសេរីពហុបកដើម្បីឲ្យមានបកប្រឆាំងបកអីចូលរួមរិះគន់ដល់ឥឡូវវាអត់ទៅគិតតែរឿងគ្នាហើយអត់គិតដល់ប្រយោជន៍ប្រជាពលរដ្ឋនេះខ្ញុំឃើញចំណុចខ្លាំងបំផុតត្រង់កន្លែងហ្នឹងតែមូលហេតុអីបានមួយទៅគិតតែពីរឿងអំណាចហើយនឹងផ្ដួលរំលំគ្នាចោទប្រកាន់គ្នាយកតឡាការដែលវាមិនមានប្រព័ន្ធឯករាជ្យណាតឡាការជាអាយ៉ងរបស់អ្នកមានអំណាចអញ្ចឹងទៅអញ្ចឹងឃើញថាតើប្រជាពលរដ្ឋអាចមានសង្ឃឹមថានឹងរស់បាននៅសេចក្តីសុខជួបលទ្ធិប្រជាធិបតេយ្យរស់នៅក្នុងប្រទេសមួយដែលមានប្រជាធិបតេយ្យពិតប្រាកដដូចជាប្រទេសដតីទៀតបានដែរទេអាហ្នឹងសូមឲ្យវាខ្លួនឆ្លុះបញ្ចាំងឲ្យបកស្រាយច្បាស់ណាថាខ្ញុំឃើញថាថ្ងៃនេះវាជារឿងនយោបាយចរន្តនយោបាយដូចជាមិនស្ថិតនៅក្នុងលទ្ធិជាតែស្ថិតនៅក្នុងកុម្មុយនីសចង់សម្ដៅទៅលើអារវាហៅថាបកពួកនិយមកុម្មុយនីសនិយមសូម្បីតែបកពួកស្លាប់ព្រាមក៏សញ្ញាចិត្ត1លានដុល្លារព្រាមដែរឲ្យព្រាមដែរអាហ្នឹងចូលអត់គិតដល់ប្រជាពលរដ្ឋទេខ្ញុំសូមបកស្រាយបងបាទអរគុណលោកវិសាបាទសូមជឿលោកឆាប់បន្តិចជាទូទៅនយោបាយស្រុកខ្មែរយើងមករយៈពេល20ឆ្នាំចុងក្រោយនេះគឺយើងទៅចែកទៅរឿងអំណាចច្រើនជាងទៅចែករឿងដំណោះស្រាយជាតិបើតាមការមើលសង្កល់របស់ខ្ញុំណាខ្ញុំអត់ចាំបាច់រាប់អីរាប់តែពីឆ្នាំ2004 2005មកតែពីមុនមកក៏មានដែរកម្រិតឃើញចាប់ដើមប្រកួតប្រជែងគ្នារឿងអំណាចជាងដោះស្រាយបញ្ហាជាតិហ្នឹងច្រើនទាំងពេលដែលគណៈបកមិនមែនជាគណៈបកចំណុះរដ្ឋាភិបាលហ្នឹងលោករៀបចំបង្កើនទីមទៅចែកជាមួយរដ្ឋាភិបាលកែច្បាប់ពី2ភាគ3មក 50% បូក1នេះជាសញ្ញាមួយធំដែលយើងបង្ហាញឲ្យឃើញថាការដណ្ដើមអំណាចគ្នាគឺមានឥទ្ធិពលធំពីព្រោះខ្ញុំដឹងចេតនានៃការកែរដ្ឋធម្មនុញ្ញពី2ភាគ3មក 50% បូក1នេះចេតនារបស់អាដាមសំរងស៊ីគឺលោកចង់ប្របាក់បំផ្លាញគណៈបកហ៊ុនស៊ុនប៉ិចហើយបំផ្លាញជីវិតនយោបាយរបស់សម្ដេចក្រមព្រះហ្នឹងឯងដើម្បីជាតិចលនានយោបាយជាល្បិចនយោបាយរបស់អ្នកនយោបាយជាន់ខ្ពស់ដែលគាត់ធ្វើដើម្បីប្របាក់មកក្រុមទៅកែមកក្រុមទៅក៏អាចបានគិតពីបញ្ហាប្រយោជន៍ជាតិទេតែថាពេលដែលកែអាហ្នឹងទៅជាតិនឹងបែកបាក់ប៉ុណ្ណាស្រុកខ្មែរយើងសប្ងៃតាំងពីឆ្នាំ2005មកទល់សប្ងៃយើងមានទម្រង់ប្រជាធិបតេយ្យយើងមានគណៈបកមួយចំនួននៅនោះក៏ប៉ុន្តែទម្រង់នៃការដឹកនាំគឺទម្រង់ឯកបកគេហៅ single party system ដឹកនាំដោយបកតែមួយទេជាសេលែងដៃបានទេពីព្រោះអំណាចពេញដៃតែបើសិនជានៅ2ភាគ3ខ្ញុំជឿថា55 68នេះគឺជួយជាតិបានច្រើនហើយខ្ញុំមិនទល់ឥឡូវហ្នឹងក៏ដែរតែលោកឆាំបុនថេតតើនៅពេលដែលលោក
ហាក់ដូចជាចោទទៅលោកសំរងស៊ីនៅពេលនឹងថាគឺការដែលព្រមព្រៀងដូររដ្ឋធម្មនុញ្ញពី2ភាគ3មក 50% បូក 1 នឹងគឺថាចង់រំលាយគណៈបកហ៊ុនស៊ិនប៉ិចឲ្យធ្វើឲ្យមានបញ្ហាមកដល់បច្ចុប្បន្ននេះក៏ដោយចុះតើការពិតប្រទេសដទៃទៀតនឹងប្រើប្រព័ន្ធ2ភាគ3នឹងដែរឬមួយក៏ប្រទេសប្រជាធិបតេយ្យភាគច្រើនគឺ 50% បូក 1 ឧទាហរណ៍ទៅនៅសហរដ្ឋអាមេរិកជាដើមមិនមែន2ភាគ3ទេណាហេតុអីក៏គេអនុវត្តប្រជាធិបតេយ្យបានសង្គមផ្សេងគ្នាអាដាមបងជនបទចិត្តសង្គមខ្មែរយើងនេះគឺជាប្រទេសគេហៅអភិធននិយមឬក៏ជាប្រទេសគេហៅអតិថិនិយមអ្នកធំនឹងគឺធំហើយស្រុកខ្មែរជាប្រទេសដែលត្រឹមតែកសាងចេញពីការបែកបាក់កសាងចេញពីរបបមួយដែលយងខ្នងកាប់សម្លាប់កេងប្រវាញ់ជីជាន់គ្នាទៅវិញទៅមកដូច្នេះបានជាធ្វើឲ្យច្បាប់2ភាគ3ដើម្បីផ្សះផ្សាខ្មែរយើងនេះកុំឲ្យឆ្លោះគ្នាបាទក៏ប៉ុន្តែនៅពេលដែលមានច្បាប់2ភាគ3នឹងទំនាស់ក្រោយការបោះឆ្នោតនោះក៏មានច្រើនដែរពីព្រោះថាបកកើតរដ្ឋាភិបាលអត់ចេញបាទវាអត់បានគ្រប់2ភាគ3នៅពេលនឹងហើយបានជាការដែលដូរមក 50% បូក 1 នោះក៏ធ្វើឲ្យមានការស្រួលជាមុនចឹងដែរបាទអាហ្នឹងស្រួលជាភាពតល់ច្រកខ្លះដែរអាហ្នឹងចេះពីព្រោះផ្ដល់ឱកាសច្រើនឲ្យគណៈបកមួយហ្នឹងលោកធ្វើអីបានស្រីតែអំពើចិត្តតែបើសិនជាយើងនៅ2ភាគ3នោះគណៈបកមួយអាចធ្វើស្រីតែអំពើចិត្តបានទេអត់អាចកែច្បាប់អត់អាចកែរដ្ឋធម្មនុញ្ញអត់អាចធ្វើស្រីតែអំពើច្បាប់បានទេតែដោយសារចេតនាយើងនេះចង់ដណ្ដើមអំណាចគ្នាទៅវិញទៅមកអត់ខ្វល់ទេតើមានភាពតានតឹងដោះស្រាយបញ្ហាវិបត្តិមិនក៏ដោយធ្វើមិនក៏ដោយឲ្យតែខ្ញុំមានឱកាសខ្ញុំអាចធ្វើដើរទៅបានខ្ញុំមានផលចំណេញធំខ្ញុំធ្វើដើម្បីចំណេញសុខចិត្តលៀបពណ៌គ្នាចោតប្រកាន់គ្នាអាយ៉ងយួនអាយ៉ងសៀមពួកសូម្បីតែមិនមែនថានេះសូម្បីតែលៃលោកពូមាននេះដឹងបងច័ន្ទបុតដឹងពេលណាគាត់និយាយរិះគន់គណៈបកប្រឆាំងចោតគាត់ថាលោកហ៊ុនសែនជាអ្នកបង្កើតលោកកែមលីគណៈបកប្រជាជនបង្កើតពេលណាយើងចោតគណៈបកកណ្ដាលអំណាចគេចោតយើងហ្នឹងថាពួកអបិឆាំងឧទាហរណ៍អញ្ចឹងសង្គមខ្មែរយើងអ្នកនយោបាយខ្មែរគឺនឹងទម្រង់ប៉ុណ្ណឹងប្រកួតប្រជែងដើម្បីអំណាចហើយអត់ទទួលស្គាល់អត់ទទួលខុសត្រូវអំពីការជជែកបែកញែករិះគន់របស់អ្នកដទៃក៏តែពីចឹងគាត់វាយប្រហារមកវិញអរគុណលោកឆាំបុទេមុននឹងផ្ដល់នីតិនេះជូនលោកបណ្ឌិតមាសនេះខ្ញុំចង់ឲ្យអ្នកនយោបាយដែលកំពុងតែនៅលើខ្សែជាមួយយើងនេះគឺអាដាមអេងឆៃអៀងអាដាមបានឮឲ្យមិញលោកវិសាលបានលើកឡើងថាអ្នកនយោបាយនឹងគឺថាមិនសូវគិតពីប្រជាធិបតេយ្យមិនសូវគិតពីទុករបស់ប្រជាពលរដ្ឋទេច្រើនតែមានការប្តឹងផ្ដាល់គ្នាតើលោកឆ្លើយបែបណាដែរចំពោះការចោទរបស់លោកវិសាលនេះបាទមុននឹងខ្ញុំឆ្លើយតបជាមួយលោកវិសាលខ្ញុំសូមឆ្លើយតបជាមួយលោកឆាំបន្ថែមបន្តិចទាក់ទងពីរឿងការបោះដូររដ្ឋធម្មនុញ្ញពី2ភាគ3មក 50 បូក 1 ហើយដែលលោកឆាំបន្ថែមថានឹងវាជាផលប្រយោជន៍របស់លោកសំរងស៊ីដើម្បីស្វែងសម្បត្តិជុំព្រះរឿងសម្បត្តិជុំព្រះគណៈបព្វពុទ្ធិបដែលរលំលេខខ្លួនឯងនឹងវាមិនមែនជារឿងដោយសារការកែរដ្ឋធម្មនុញ្ញទេគឺទាក់ទងនឹងនយោបាយរបស់ខ្លួនដែលធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿទុកចិត្តទោះបីរដ្ឋធម្មនុញ្ញនៅរក្សា2ភាគ3ក៏ដោយក៏គណៈបកនឹងវាមិនអាចទៅរួចទេព្រោះយើងដឹងហើយថាប្រជាពលរដ្ឋទេជាអ្នកសម្រេចមិនមែនលោកសំរងស៊ីអ្នកសម្រេចទេប៉ុន្តែអ្វីដែលយើងផ្លាស់ប្ដូររដ្ឋធម្មនុញ្ញចូលរួមការរដ្ឋធម្មនុញ្ញពី2ភាគ3មហាទាំង6នេះគឺយើងចង់ឲ្យគណៈបកដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនឹងមានការទទួលខុសត្រូវឲ្យច្បាស់លាស់កុំឲ្យគណៈបកមួយគឺបរំទៅជាមួយគេហើយដល់ចឹងទៅប្រជាពលរដ្ឋមើលអត់ឃើញថាអ្នកណាជាអ្នកធ្វើខុសអ្នកណាជាអ្នកធ្វើត្រូវដូច្នេះរឿងរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញនេះវាមិនមែនជារឿងធ្វើឲ្យមានការបែកបាក់ធ្វើឲ្យគណៈបកណាមួយទីទៅនេះទេដូចដល់ថ្ងៃនេះគឺប្រជាពលរដ្ឋឃើញច្បាស់មកថាគណៈបកកណ្ដាលអំណាចនេះវាយ៉ាងម៉េចហើយគណៈបកក្រៅផ្នែកបកវាយ៉ាងម៉េចគឺអត់មានព្រលឹមប្រឡំទេប៉ុន្តែកាលពេលមុនគណៈបកដៃគូនេះគឺព្រលឹមប្រឡំគ្នាឬគ្នាទៅវិញទៅមកអានេះគឺថាខ្ញុំសូមបញ្ជាក់ច្បាស់ហើយក៏នៅលើប្រទេសដែលគេកាន់លទ្ធិប្រជាធិបតេយ្យទាំងអស់គឺគេប្រកាន់យកការធ្វើសម្រេចក្នុងការរៀបចំរដ្ឋាភិបាលរៀបចំស្ថាប័នមួយចំនួននេះគឺគេប្រើ51ទេហើយយើងទៅផ្នែកយើងបន្ទប់ទាន់ហើយយើងមិនអាចយកលេសថាអូដោយសារប្រទេសជាតិជាសង្គ្រាមបែកបាក់អីចេញពីឆ្នាំពី93មកដល់ឆ្នាំ2000ខ្លៃវាសំរុំដែលយើងនឹងអាចរៀបចំប្រទេសយើងឲ្យសមស្របទៅនឹងស្ថានភាពជាក់ស្ដែងហើយដើម្បីបម្រើឲ្យផលប្រយោជន៍ប្រជាពលរដ្ឋហើយឥឡូវជាត្រង់នឹងទំនួលរបស់លោកវិសាលហ្នឹងគឺ
ខ្ញុំក៏យល់ពីគំនិតរបស់លោកដែរហើយគណៈបកប្រជាជាតិគណៈបកនៅក្រៅរដ្ឋាភិបាលយើងចង់ចូលរួមចំណែកចិត្តដោះស្រាយបញ្ហាប្រទេសជាតិបញ្ហាប្រជាពលរដ្ឋដែលកំពុងប្រឈមប៉ុន្តែឥឡូវនេះគឺគណៈបកប្រជាជាតិគឺមិនត្រូវបានធ្វើតែការទេគឺមានការរាំងដូចជាចង់បោះហៅរដ្ឋមន្ត្រីទៅសួរនៅក្នុងរដ្ឋសភាក៏យើងធ្វើអត់បានដែរគឺដោយសារតែគណៈបកកណ្ដាលអំណាចនេះគេមិនគេថាគេមិនសោះឲ្យយើងចឹងហើយយើងជួបការលំបាកដូច្នេះបានគណៈបកប្រជាជាតិគឺវិលមករកការបោះឆ្នោតព្រោះឥឡូវនេះវាជិតដល់ពេលបោះឆ្នោតហើយព្រោះមានតែការបោះឆ្នោតទេដែលអាចដោះស្រាយបញ្ហានេះបានបាទគេជាអ្នកវិនិច្ឆ័យរឿងរ៉ាវកន្លងមកនេះហើយដើម្បីចិត្តពីពេលវិចិត្រជាអនាគតខាងមុខរបស់គាត់បាទអរគុណអាដាមបាទលោកបណ្ឌិតនេះយើងសល់ពេល5នាទីប្រគល់នាទីចុងក្រោយនេះជូនលោកបណ្ឌិតបាទដូចខ្ញុំបានជម្រាបជូនពីមុនអញ្ចឹងថាជាធម្មតានៅក្នុងគណៈបកនយោបាយការប្រកួតគ្នាដើម្បីអំណាចវាជារឿងធម្មតាវាជារឿងធម្មជាតិប្រទេសណាក៏គេមានដែរក៏សំខាន់ថាតើការតស៊ូដើម្បីអំណាចហ្នឹងធ្វើដើម្បីអ្នកណាធ្វើដើម្បីគ្រួសារធ្វើដើម្បីបកពួកខ្លួនឬក៏ធ្វើដើម្បីជាតិបាទនេះជាសំណួរដែលតែងតែចោទសួរថាធ្វើដើម្បីអីធ្វើដើម្បីអ្នកណាបាទអញ្ចឹងសម្រាប់ខ្ញុំមិនតិចទៀនអីធ្ងន់ធ្ងរទៅលើការប្រកួតដើម្បីអំណាចទេព្រោះអ្នកនយោបាយគឺសិតតែចង់ទៅដើម្បីកាន់អំណាចដូចគ្នាបាទតែគាត់ថានៅពេលដែលគេកាន់អំណាចនេះគេការពារបងប្អូនគេការពារកូនចៅគេឬក៏គេការពារប្រយោជន៍ជាតិនេះជារឿងសំខាន់ហើយនៅក្នុងការប្រកួតអំណាចនេះវាត្រូវធ្វើនៅក្នុងលក្ខខណ្ឌ2ទី1គឺភាពឆ្លាតវៃមានសមត្ថភាពគ្រប់គ្រាន់ហើយនឹងមួយទៀតគឺយុត្តិធម៌ដែរឬអត់នៅក្នុងសង្គមខ្លះអ្នកនយោបាយខ្លះពេលខ្លះគាត់ប្រើអាភាពឆ្លាតវៃឆ្លាតហួសរហូតដល់ហួសផ្លូវច្បាប់ទៀតបាទនៅសង្គមខ្លះគេយកច្បាប់ទៅដោះស្រាយបញ្ហាប៉ុន្តែនៅសង្គមខ្លះទៀតគេយកបញ្ហាដើម្បីទាញទៅបង្កើតច្បាប់ដើម្បីរក្សាបញ្ហាហ្នឹងឲ្យនៅតទៅទៀតណាអាហ្នឹងដែលយើងឃើញនៅក្នុងសង្គមខ្លះណាបាទហើយអញ្ចឹងបានជានៅពេលដែលគេឃើញថាអ្នកនយោបាយកាលណាឆ្លាតហួសច្បាប់វានឹងអាចប៉ះពាល់ដល់ពាក្យមួយទៀតថាតើការប្រកួតហ្នឹងវាយុត្តិធម៌ដែរឬអត់អាហ្នឹងបានចូលរឿងខំសត្វជាគ្នារឿងដែលថាពេលខ្លះតើអាចអញ្ញាកដាលហ្នឹងអាចលោតទៅជួយវាយគ្នាបានដែរឬអត់អាហ្នឹងគឺជារឿងមួយដែលតកតនឹងយុត្តិធម៌បាទសម្រាប់បើយើងមើលពីទម្រង់នៃការតទល់គ្នារវាងអ្នកនយោបាយខ្មែរយើងក្នុងរយៈពេល1ឆ្នាំកន្លងទៅនេះខ្ញុំគិតថាអត់មានអីអាចលាក់បានទេបើបលឹមឡើងអញ្ចឹងទៅប្រមុខរដ្ឋាភិបាលគាត់បានក្បាលមីក្រូអញ្ចឹងស្រែកវាវអញ្ចឹងទៅល្ងាចអាស៊ីសេរីតទៅវិញទៅឬក៏ផ្សាយតទៅវិញទៅអ្នកវិភាគអីក៏ផ្ដាល់គ្នាទៅវិញមកយើងឃើញថាមានការពេលខ្លះមានការទំនាស់នៅការយល់ឃើញអញ្ចឹងទៅបាទអញ្ចឹងយើងឃើញនៅក្នុងរយៈពេល1ឆ្នាំកន្លងនេះគឺយើងអ្នកនយោបាយខ្មែរចំណាយពេលច្រើននឿយហត់មែនទែនក្នុងការឆ្លោះតែក្នុងជាមួយគ្នាឯងទេបាទបើយើងមើលពីពេលវេលាសម្រាប់ចំណាយគិតដោះស្រាយរឿងធំសម្រាប់ប្រទេសជាតិរឿងបញ្ហាព្រំដែនរឿងបញ្ហាជនអន្តោប្រវេសន៍រឿងបញ្ហាទីផ្សារសម្រាប់កសិករខ្មែរដែលយើងថាថ្ងៃនេះយើងឃើញថាមានការពិបាកតម្លៃថោកឥឡូវក្នុងថ្ងៃនេះយើងឃើញមានរបាយការណ៍មួយមានរោងចក្រម៉ាស៊ីនកិនស្រូវធំមួយនៅខាងកំពង់ធំហ្នឹងខ្សែធនហើយគឺអស់លុយជាង$10 លានដែលថាត្រូវរឹបអស់យកកន្លែងទៀតបាទអញ្ចឹងអានេះសុទ្ធតែជារឿងធំដែលគណៈបកនយោបាយទាំងពីរហ្នឹងត្រូវតែរួមគ្នាដោះស្រាយណាកុំឲ្យមានពាក្យដូចពីមុនមកយើងថាបើអ្នកគណៈបកប្រឆាំងទៅប្រឆាំងដាច់ក្បាលហើយកតុយពេលណាក៏ប្រឆាំងដែរណាដែលគេតែចោលពីមុនមកណារីឯគណៈបកប្រជាជនហ្នឹងក៏ពេលខ្លះក៏មិនត្រូវចោលថាំងអានឹងគណៈបកប្រឆាំងណែឯងមិនធ្វើទៅចំណាប់ណែដល់តែស្រ័យទៅអីប៉ុន្តែរឿងពិតគឺទូនីតិគណៈអ្នកគណៈបកណាក៏ដោយនៅពេលដែលយើងឡើងកាន់រដ្ឋាភិបាលយើងមានលុយយើងមានអំណាចហើយយើងគ្រប់គ្រងប្រព័ន្ធរដ្ឋបាលទាំងមូលរឿងបញ្ហាទីផ្សារពលរដ្ឋគឺជាទូនីតិរបស់រដ្ឋាភិបាលអ្នកដោះស្រាយអានេះខ្ញុំចង់និយាយថារឿងទាំងអស់នោះទេដែលជារឿងសង្គមធំនៃគណៈបកទាំងពីរត្រូវព្យាយាមដោះស្រាយប៉ុន្តែយើងពេលឃើញកន្លងមកនេះយើងឃើញថាពេលខ្លះវាទៅជាលេចរឿងការសន្ទនាតាមទូរស័ព្ទអីហ្នឹងយកមកហ្នឹងធ្វើឲ្យពេលខ្លះវាទៅជារឿងធម្មតាដែលអ្នកខ្លះជុំបីពលរដ្ឋតូចតាចក៏យករឿងមកចំអកលេងឥឡូវនេះយើងឃើញថាមានពាក្យស្លោកខ្លះគាត់បង្កើតមកហ្នឹងគេថាក៏ផ្លែងលេងជាមួយនឹងអ្នកដឹកនាំបាទអញ្ចឹងវាអត់មានប្រយោជន៍ដូចខ្ញុំបាននិយាយថាអាការសន្ទនាបានចេញទៅក្រៅហើយទៅមកដល់ប្រទេសកម្ពុជាមិនបានឮពាក្យស្លោកហ្នឹងលោកបណ្ឌិតនិយាយពាក្យស្លោកអីខ្លះដែលតាក់ទងនឹងរឿងហ្នឹងដែលយកទៅផ្លែងលេងហ្នឹងបាទដូចជាមានពាក្យខ្លះអញ្ចឹងទៅគេថាដូចមានឥឡូវនេះពាក្យដែលពេញនិយមមែនទែនដូចពាក្យអសីហាស្អីអញ្ចឹងណា
បាទនឹងពាក្យនោះរឿងនិយាយដល់ថ្ងៃរ៉ាតែឃើញមានរឿងអីលេចចេញមកអាស័យហាមកទៀតអាស័យហាមកទៀតបាទអញ្ចឹងទៅវាធ្វើឲ្យបាត់បង់តម្លៃអ្នកដឹកនាំណាបាទនេះខ្ញុំមើលទៅគាត់នេះទស្សនវិជ្ជាសង្គមពីក្រៅទេណាបាទអរគុណលោកបណ្ឌិតបាទអរគុណលោកឆាប់បន្ថេតអរគុណលោកអេឆៃអៀងហើយនិងលោកវីធីវីហុងគុណសួនម៉ោងរបស់យើងដល់តែត្រឹមនេះហើយសូមអញ្ជើញលោកអ្នកនាងដែលប្រើបណ្ដាញសង្គម Facebook អាចបន្តស្ដាប់ការសន្ទនារបស់យើងទៀតនៅលើការផ្សាយទូរទស្សន៍របស់យើងដែលចាប់ផ្ដើមនៅប្រមាណជា5នាទីទៀតនេះបាទខ្ញុំបាទក៏សូមអភ័យទោសចំពោះលោកអ្នកហៅចូលមកហើយខ្ញុំមិនមានឱកាសបានភ្ជាប់ជាមួយលោកអ្នកបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទ